អាជ្ញាធរជាតិអប្សរាក្រោមកិច្ចសហប្រតិបត្តិការជាមួយអង្គការមូលនិធិប្រសាពិភពលោករបស់សហរដ្ឋអាមេរិកបន្តការងារជួសជុលពង្រឹងជញ្ជាំងរ៉ូតទី2ប្រាសាទភ្នំបាខែងទិសខាងត្បូងឈៀងខាងលិចប្រវែង36ម៉ែត្រជាបន្តទៀតនេះបើតាមការឲ្យដឹងពីអាជ្ញាធរជាតិអប្សរាដែលបានផ្សព្វផ្សាយនៅលើទំព័រ Facebook កាលពីរសៀលថ្ងៃទី5ខែកញ្ញាឆ្នាំ2024លោកជីវភិរមស្ថាបត្យករនៅការដ្ឋានជួសជុលប្រាសាទភ្នំបាខែងបានឲ្យដឹងថាជញ្ជាំងរ៉ូតទី2ប្រាសាទភ្នំបាខែងរងការខូចខាតស្ទើរតែ 90%ពិសេសនៅត្រង់ចំណុចកាច់ជ្រុងធ្វើឲ្យប្រាសាទរណបបាត់បង់ថ្មស្ទើរតែទាំងស្រុងហើយកម្រាលនិងជញ្ជាំងបានខូចខាតបាត់បង់ថ្មមួយផ្នែកធំការខូចខាតបណ្ដាលមកពីអាយុកាលនិងធម្មជាតិបណ្ដាលឲ្យឫសឈើដុះចាក់តាមគន្លាតថ្មភ្នំនិងថ្មជញ្ជាំងទឹកភ្លៀងហូរច្រោះថ្មភ្នំពុកផុយព្រមទាំងថ្មជញ្ជាំងចល័តខុសពីទីតាំងជាដើមការងារជួសជុលផ្នែករ៉ូតទី2នេះក្រុងនឹងបញ្ចប់នៅចុងឆ្នាំ2024ខាងមុខលោកជីវភិរមបញ្ជាក់ទៀតថាការងារជួសជុលរចនាសម្ព័ន្ធប្រាសាទភ្នំបាខែងជ្រុងខាងត្បូងឈៀងខាងលិចគឺចាប់ផ្ដើមតាំងពីខែសីហាឆ្នាំ2019ដែលជួសជុលសម្រេចនៅប្រាសាទរណបចំនួន4និងជួសជុលជណ្ដើរទាំង5ថ្នាក់សម្រេចបាន 90% ជាមួយគ្នានោះដែរក៏បានជួសជុលកម្រាលនៅតាមរូតទី3និងទី4សម្រេចបាន 30% ដោយឡែកក៏បានជួសជុលជញ្ជាំងរូតទី1រូតទី3និងរូតទី4សម្រេចបាន 80%